ម្រាបសួរបងប្អូនបងប្អូនថ្ងៃនេះគឺបងមើលស្រែផងចាប់ខ្ចង់ចាប់ក្តាមផងបងប្អូនអើយតែតែខ្ចង់នៅស្រែខ្ញុំកាត់ទឹកហ៎លៀងធ្លាក់មកបន្តរហូតលៀងពីមុនមិនតាន់ទាំងស្រកតាន់ទាំងខាផងថែមកបន្តទៀតចឹងហើយកន្លែងណាក៏កាត់ទឹកក៏មានខ្ចង់មានក្តាមទៅប៉ុន្តែចាប់នេះបានតែខ្ចង់បងប្អូនហើយខ្ចង់ខែនេះនឹងរឿងសាច់សាច់ទៀតណាបើក្តាមចង់ពេលសបោបើពេលភ្លៀងបងប្អូននៅពេលមានភ្លៀងធ្លាក់មករនៅឃើញចេញពេញតែស្រែពេញតែដីហ្នឹងហើយខ្ចងដែលចាប់នេះគឺខ្ចងក្រហមទេបងប្អូនមានលេខចងបឹងចងស្រែមួយមួយអីដែរហើយខាងស្រុកភូមិខ្ញុំហៅថាខ្ចងក្រហមចែបងប្អូនដែលសាឃើញពងវាពោក្រហមណាហើយអ្នកខ្លះក៏ថាខ្ចងថៃអ្នកខ្លះក៏ថាខ្ចងយួនអីចឹងទៅហើយខាងខ្ញុំហៅថាខ្ចងក្រហមបងប្អូនហើយសបោគូសំដែរហ្នឹងគ្រាន់តែថាដាក់ភ្នែកទៅឃើញដាក់ភ្នែកទៅឃើញបងប្អូននេះសិតតែខ្ចងចងនោះមានវ៉ាន់វ៉ាន់ផងមានខ្មៅផងខ្លះមានពណ៌រៀងលឿងបងប្អូនញ៉ាំមកនេះម៉ោងប្រហែលជា4កន្លះហើយប៉ុន្តែមេឃនៅរៀងបាក់ក្តៅបាក់ថ្ងៃថ្ងៃនេះប្រហែលជារៀងអត់មានភ្លៀងទេបងប្អូនបានរៀងអញ្ចឹងទៅលះបានព្យួរបានខាសទឹកស្រកទឹកហ៎តែនៅក្នុងស្រែខ្ញុំរៀងរាក់ក្រណែបងប្អូននេះរៀងស្រកខ្លះណាបើសិនជាមួយថ្ងៃមុនហ្នឹងគឺតែភ្លៀងខ្លាំងរហូតហ្នឹងទឹករៀងជ្រៅបងប្អូនអីជាដំបងមកគ្រូសាខ្ញុំគ្រាន់តែចូលលើភ្លឺក៏ឃើញខ្ចងដែរបងប្អូនដាក់ភ្នែកទៅឃើញដើរចាប់ទៅលើភ្លឺក៏បានដែរបងប្អូនអើយមើលខ្ចងប៉ុន្តែលេខ្ចងក្រហមខ្លះមិនមែនខ្ចងស្រែខ្ចងបឹងសុទ្ធទេបងប្អូនប៉ុន្តែខ្ចងក្រហមនេះក៏យើងអាចញ៉ាំបានដែរយកទៅស្ងោរយកទៅធ្វើញ៉ាំធ្វើអីស្លបអាហារអីចឹងណានិយាយទៅគឺតាមការឆ្នៃចំណងចំណូលចិត្តនិយាយទៅចេះតែទៅវិញឆ្ងាយហើយហើយបើសិនជាខ្ញុំអត់និយាយទៅខ្លាចពុកម៉ែបងប្អូនអត់សុខហើយក៏ចិត្តតែនិយាយកំដរពុកម៉ែបងប្អូនទៅហើយបើសិនជាការនិយាយស្ដីហ្នឹងក៏មានខុសឆ្គងត្រង់ណាក៏សូមពុកម៉ែបងប្អូនអធិស្ឋានដល់ខ្ញុំផងព្រោះអីការនិយាយតែងតែមានខុសខ្លះត្រូវខ្លះហើយគ្រាន់តែចង់បង្ហាញពីសកម្មភាពនៅស្រុកស្រែជនបទជូនបងប្អូនទស្សនាពេលតំណែពីការងារការនឿយហត់ហើយនិយាយឡើងនិយាយចុះគ្រូសាស្ត្រខ្ញុំគាត់ចាប់បានខ្ចងទៀតហើយប៉ុន្តែក្តាមហិចអត់បានទេបងប្អូនដូចខ្ញុំថាអញ្ចឹងតើណាមានភ្លៀងមានអីអញ្ចឹងទៅបានចេញពីក្នុងរួនមកហើយខ្វះតាប្រហែលថ្ងៃទៀតហ្នឹងបានអត់ភ្លៀងអញ្ចឹងទៅទឹកខាសទឹកស្រកអញ្ចឹងក៏បានភ្ជួរស្រែទៀតតែមកចំហៀងនេះមិនសូវជាកាត់ទឹកប្រហែលមិនសូវជាទឹកប្រហែលទេបងប្អូនទឹកតាមមានភ្លឺបន្តិចហ៎ប៉ុន្តែបើមកស្រែមកចំហៀងទៀតគឺសម្បូរទឹកខ្លាំងអញ្ចឹងហើយខ្ចងក៏នៅច្រើនដែរបងប្អូនដាក់តែភ្នែកទៅឃើញដាក់ភ្នែកទៅឃើញហើយចាប់ហ្នឹងមិនសូវជាមានពេលចាប់បានប្រហែលទេបងប្អូនចាប់មកផ្លេតហ្នឹងក៏ដល់ម៉ោងទៅផ្ទះហើយព្រោះអីម៉ោងហ្នឹងម៉ោង4កន្លះហើយចាប់ប្រហែលជាមួយសតុះទៅវិញហើយនៅស្រែហ្នឹងទោះថាល្ងាចយ៉ាងណាក៏ដោយបងប្អូនបើស្លាស់ហ៎នៅតែភ្លឺចឹងនៅស្រែស្លាស់ជាងនៅស្រុកនៅភូមិនៅស្រុកភូមិខាងផ្ទះញោមអីវិញសបោដើមឈើនៅជុំវិញចឹងមានដើមអាសៃមានដើមស្វាយដើមអីចឹងមើលទៅគឺល្ងឹតនៃដើមតំណាំដើមអីច្រើនចឹងទៅក៏ម៉ោងទៅ5ម៉ោង6ហ្នឹងល្ងាចបាត់ហើយតែនៅវាស្រែស្មើនេះហ្នឹងគឺស្លាស់នៅភ្លឺអញ្ចឹងណាហើយខ្ញុំលះទៅព្រោះអីចិត្តដល់ម៉ោងដាំបាយដែរហើយបងប្អូនដល់ល្ងាចហ្នឹងដល់ល្ងាចពិបាកដាំទៀតហើយណាមួយមេឃអត់ទៅជាទុកចិត្តប្រមាណទេខ្លាចតែងាកឡើងមានភ្លៀងធ្លាក់អីមកហ្នឹងទៅផ្ទះមិនតាន់ទេបងប្អូនព្រោះស្រែនៅនេះគឺមិនមែនជាស្រែជើងភូមិទេនៅឆ្ងាយដែរខាងនេះគេហៅខាងវាលបឹងជំនៀងបងប្អូនហើយកន្លែងនេះគឺមានបឹងនៅក្បែរស្រែខ្ញុំដែរប៉ុន្តែបឹងនឹងគឺរាក់អស់ហើយបងប្អូននៅក្បែរបឹងអញ្ចឹងហើយបានសបោខ្ចងហើយខ្ញុំក៏ដាក់ភ្នែកទៅក៏ឃើញដែរ
វានៅទឹកថ្លាថ្លាឃើញនៅកដាវាបងប្អូនខ្ញុំចាប់ខ្លះគ្រូសាខ្ញុំចាប់ខ្លះមកផ្លេតមកសឡបាត់ហើយហើយជាងថាមកមើលស្រែអញ្ចឹងកុំឲ្យខាត់ជើងបងប្អូនហើយទឹកនឹងកាត់អញ្ចឹងឯងប្រហែលជាបើភ្លៀងបន្តទៀតជួទាំងជួទាំងទឹកហ្នឹងហើយត្រាំពូជព្រោះទាំងទឹកតែម្ដងទៅគ្រូសាខ្ញុំថាដារូនតិចទៀតសិនចាំទៅផ្ទះហើយនៅក្នុងស្រែខ្ញុំមកបងប្អូនមើលស្រូវដោះឡើងខៀវលបាស់ដោះមកខៀវដោយស្រូវយើងព្រោះអញ្ចឹងឯងហើយលេងមួយស្មៅខ្លះអីខ្លះព្រោះអីមានភ្លៀងអញ្ចឹងដោះហើយហើយកោក៏ឥឡូវមានស្មៅស៊ីខ្លះហើយបងប្អូននៅតាមភ្លឺនៅក្នុងស្រែអីមានលបាស់ដោះមកខៀវខៀវហើយនៅតាមស្រែបើភ្លៀងគឺអញ្ចឹងឯងបងប្អូនអត់មានផ្លូវគ្រូផ្លូវសាបអីទេគឺផ្លូវដីអញ្ចឹងខ្លាចលោទៅផ្ទះអត់តន់អញ្ចឹងហើយបានលះទៅចាប់នឹងមិនចាប់បានយូរហ្មងទេបើថាក្រទៅចាប់ដីឲ្យតលមូនឹងឯងហើយខ្ញុំមកនឹងជិះម៉ូតូមកបងប្អូនរៀងឆ្ងាយដែរបើថាជិះចាក់សាំងទៅមកអស់ប្រហែលជា7មលីត្រអីដែរខ្ញុំធ្លាប់ជិះម៉ូតូមកស្រែទៅផ្ទះវិញអត់តន់បងប្អូនភ្លៀងអញ្ចឹងហើយនៅតាមស្រែមិនមានផ្លូវគ្រោះផ្លូវចាក់សាបអីហើយក៏ជិះម៉ូតូមកទាំងភ្លៀងហ្នឹងដល់ពេលចេះតែជិះទៅភ្លៀងច្រើនហ៎នៅតាមផ្លូវចប់ម៉ូតូឡើងលមូហើយបដាក៏បដាមកកើតទៅមុខក៏ទៅមិនរួចតាំងតែយកឈើមកចាក់ដីចាក់ផុកនឹងចេញពីក្នុងស្ទប់ម៉ូតូក្នុងកង់ម៉ូតូឲ្យអស់ទើបទៅមុខបន្តទៀតហើយដល់ពេលទៅទៅចេះតែចប់បន្តទៀតក៏យកដីហ្នឹងយកឈើមកចាក់កន្លែងផុកកន្លែងដីដែលចប់ម៉ូតូហ្នឹងបន្តទៅមុខទៀតនៅតាមស្រែគឺទឹកផ្លូវលំបងប្អូនមិនមែនគ្រូអីអញ្ចឹងឯងតាំងតែលវិសលវ័យទៅវិញព្រោះអីមេឃខាងនេះអត់សូវទុកចិត្តដែរហ្នឹងតាភ្លៀងមករត់អត់តាន់ទេហើយគ្រូសាខ្ញុំគាត់ចាប់បន្តិចទៀតហ្នឹងគឺត្រឡប់ទៅផ្ទះវិញឯងបងប្អូនព្រោះចិត្តដល់ម៉ោងបាយឯងនៅក្នុងស្រែខ្ញុំដោះស្រូវលង្ឃីវដូចស្រូវប្រុសហើយដូចស្រូវទៅតែប្រុសហើយបងប្អូនប៉ុន្តែតែពេលទៅអត់តាន់បានភ្ជួរទេអត់តាន់បានភ្ជួរទេឡើយតែនៅទឹកកាត់តាមស្រែអញ្ចឹងហើយមកចាប់ខ្ចងហើយខ្ចងមួយនេះខ្ញុំឃើញធំខ្ញុំហៅគាត់មកចាប់បងប្អូនគាត់ថាមែនទេខ្ចងងាប់ឲ្យដឹងសងំមកហើយគាត់យកជើងគៀតែពេលគឺខ្ចងហ្នឹងអត់ងាប់ទេហើយអត់តាន់ស្អុយអីទាំងអស់គឺនៅល្អហើយចិត្តសាច់ហើយចាប់ប៉ុណ្ណឹងសិនបងប្អូនក៏ត្រឡប់ទៅផ្ទះវិញឃើញមេឃភ្លឺភ្លឺអញ្ចឹងនៅវាលស្រែមិនមែននៅភ្លឺទេបងប្អូនគឺម៉ោង5ជាងអីទៅហើយចឹងមុននឹងទៅនឹងឃើញមួយទៀតនឹងក៏ឆ្លៀតឲ្យកូនខ្ញុំចាប់ទៅហើយក៏យកកូនមកតាមដែរបងប្អូនតែណាក៏ដោយអត់ចោលទេគឺយកទៅតាមភាសាខ្ញុំអត់មានអ្នកណាគេមើលចឹងណាចឹងខ្ញុំនៅធ្វើវីដេអូឯណាទៅមើលស្រែឬក៏ទៅធ្វើស្រែចម្ការណាតាំងតែយកកូនទៅតាមឲ្យបងប្អូនហើយឥឡូវហ្នឹងគឺឃើញមួយទៀតហើយឃើញមួយហ្នឹងក៏ដានលងអត់កើតទេទៅផ្ទះបដាហើយមើលតាមផ្លូវបដាខ្លាចមានចាប់បដាទៅបងប្អូនហើយនៅនេះគឺមានខ្ចងក្រហមមានចងស្រែអីលេងឡំពេញនឹងឯងបងប្អូនដើរទៅផ្ទះហើយផ្លូវដើរទៅផ្ទះហើយប៉ុន្តែចេះតែឃើញទៅក៏ស្ដាយក៏រើសទៀតទៅហើយណាមួយទុកនៅក្នុងស្រែនាំទៅងាកាត់ស្រូវវាស៊ីស្រូវអីចឹងហើយណាមួយខ្ចងក្រហមចង់ទុកទេពងវាក្រហមវាមិនមែនខ្ចងដូចខ្ចងស្រែយើងដើរទៅផ្ទះបដាចាប់ខ្ចងបដាបងប្អូនចេះតែដាក់ភ្នែកទៅឃើញដាក់ភ្នែកទៅឃើញនោះក៏ចាប់សិនទៅចាប់ពី3នេះគឺត្រឡប់ទៅផ្ទះហើយខ្ញុំក៏មានសកម្មភាពជូនពុកម៉ែបងប្អូននៅផ្ទះបន្តបន្តទៀតដែរហើយគ្រាន់តែជាសកម្មភាពបែបស្រុកស្រែចម្ការទេបងប្អូនអត់មានអីធំដុំទេហើយនេះគឺតាមភ្លឺដែលពួកខ្ញុំដើរទៅផ្ទះវិញបងប្អូនទុកម៉ូតូនៅមុខនោះហើយដើរតាមភ្លឺស្រែមកចាប់ខ្ចងហើយមកមើលតាមស្រែផងថាខាសទឹកនៅស្រកទឹកនៅអញ្ចឹងប៉ុន្តែម្ដងនេះមិនទៅស្រកទេឡើយទៅចាប់ក្តាមខ្ចងផងហើយទឹកនៅឡើយក៏
ទុកប្រហែលជា2ថ្ងៃអីសិនបងប្អូនខ្លែដូស្រអីចឹងណាអ្នកនៅជាប់ស្រែខ្ញុំមកកន្លែងនេះគាត់កោងអត់មានកាត់ទឹកកាត់អីឥឡូវគាត់ភ្ជួរចិត្តរួចហើយបងប្អូនគាត់ភ្ជួរថ្ងៃហ្នឹងហើយគាត់ព្រោះ2ថ្ងៃទៀតទើបគាត់ព្រោះតែស្រែខ្ញុំមកនៅកាត់ទឹកមិនតន់ទាំងបានភ្ជួរបានបន្តិចទេបងប្អូនប្រហែលជាបើសិនជាអត់មានភ្លៀងធ្លាក់មក2ថ្ងៃអីហ្នឹងស្រអស់ហើយហើយថ្ងៃនេះគឺរាំងបងប្អូនរាំងមួយថ្ងៃនេះឯងប៉ុន្តែមិនដឹងថាពេលយកភ្លៀងឬក៏មិនទៀតទេព្រោះអីអត់ដឹងទេបងប្អូនថាភ្លៀងគឺនៅចាំឲ្យខាសទឹកស្រក់ទឹកសិនប៉ុន្តែបើថាដល់ខែរដូវកាលត្រូវធ្វើហើយក៏ត្រូវតែព្រោះទឹកហ្នឹងឯងបងប្អូនហើយនៅតាមផ្លូវខ្ញុំដើរទៅផ្ទះវិញហ្នឹងមានដើមតាគៀបក្តាមគឺចាប់ផ្ដើមផ្លែហើយខ្លះណាក៏ផ្លែខ្លះណាក៏កាហើយនៅតាមភ្លឺស្រែខ្ញុំមានច្រើនដើមណាស់ហ្នឹងចាំមើលតែពេលចាប់ផ្ដើមផ្លែហើយវាធំហ៎គឺឃើញនឹងច្រើនពេញតែដើមសន្លឹងទៅឃើញតែផ្លែអត់សូវឃើញស្លឹកទេហើយមាន3-4ដើមឯដែរនៅកន្លែងស្រែខ្ញុំហ្នឹងមានខ្ទង់ហើយនឹងមានដើមតាគៀបក្តាមតែតាគៀបក្តាមសម្បូរណាបងប្អូនដឹងថាយកទៅណាអស់ទេពេលផ្លែម្ដងនឹងឲ្យក្តាំងឲ្យក្តៀនពេញតែមេឃពេញតែដើមហ្នឹងឯងកន្លែងដើមតាគៀបក្តាមមកលុបណាកន្លែងនេះបើសិនជាថាពេលថ្ងៃក្តៅអីជ្រក់មកលុបនៅនឹងគឺមកលុបទៅឆីចង់មកវេលមុខហើយអ្នកចាប់ខ្យងពីអ្នកឪពុកកូននឹងគេហត់ហាវនាំគ្នាដាក់នំញ៉ាំអីសិនញ៉ាំទឹកអីសិនកូនញ៉ាំមិនដឹងអីទេក្រៅនៅលើចង្កេះសោះហ្នឹងហត់ហាវដែរបញ្ចុកទៅបញ្ចុកមកនំនៅនឹងឯងហើយពេលល្ងាចឡើងនៅវាស្រែលហើយតិចណាស់បើពេលថ្ងៃរៀងក្តៅបន្តិចប៉ុន្តែបើសិនជាមេឃសត្ុំភ្លៀងតិចល្អមែនទែនតែថ្ងៃនេះហ្នឹងអត់មានភ្លៀងទេតាមមើលទៅហើយពេលល្ងាចនឹងពេលយប់ខ្ញុំមិនដឹងទេហើយមកកូនខ្ញុំគេយកនំមកឲ្យខ្ញុំគេថាម៉ាក់ញ៉ាំឥឡូវខ្ញុំមិនតន់យូរញ៉ាំផងនឹងបេះញ៉ាំខ្លួនឯងបាត់ហើយពេលមកម្ដងអត់ទៅអត់សុកទេប៉ុន្តែពោនៅលើចង្កេះចាប់ខ្ចងឲ្យទេឲ្យពោទៀតហើយកន្លែងខ្ញុំដើរនេះគឺកន្លែងនេះកោកបងប្អូនអត់មានទឹកទេកន្លែងនេះរៀងដើខាងក្រោយខ្ញុំនោះគឺដើមខ្ទំហើយនឹងដើមតាគៀបក្តាមហើយខាងមុខនោះគឺកន្លែងដើមចាដែលគ្រូសាស្ត្រខ្ញុំគាត់យកឃុំវីដេអូមុនបងប្អូនកន្លែងនឹងមលុបល្អមែនទែនខ្ញុំអត់ឲ្យគាត់កាប់ចោលទេទុកឲ្យមានមលុបសម្រាប់ថាពេលយើងមកស្រែអីចឹងបានជ្រក់មលុបនឹងពេលថ្ងៃក្តៅអីចឹងណាបងប្អូនហើយនៅក្នុងស្រែបងប្អូនគាត់អត់តាន់ភ្ជួរនឹងគឺជិះម៉ូតូមកដល់ស្រែតែម្ដងដីស្រែឡើងរៀបមានស្មៅមានស្រូវអីដោះមកឡើងខៀវបានភ្លៀងចឹងដោះហើយកោក៏វាមានស្មៅអីស៊ីក្រាន់ដែរបើថាភ្ជួរអស់វាអស់អីស៊ីដែរណាពេលដែលភ្ជួរស្រែអស់ហើយគឺវាចាប់ដើមស៊ីចំបើងនៅផ្ទះដែរហើយហើយនៅតាមស្រែជើងភូមិនឹងគឺភ្ជួរចិត្តអស់ហើយបងប្អូននៅខាងនេះគឺមានស្រូវខ្លះខៀវមានកោបិចស៊ីអីចឹងតែនៅជើងភូមិនោះគឺចិត្តអស់ហើយឃើញតែដីហើយបើនៅតាមផ្លូវជីទៅផ្ទះវិញគឺមានទឹកកាត់ក្លិចក្លុកតាមផ្លូវខ្លះបងប្អូនហើយតាមនេះគឺផ្លូវដីទេមិនមែនផ្លូវគ្រួសឬក៏ផ្លូវអាចាសាបអីទេអញ្ចឹងហើយបើសិនជាភ្លៀងហើយមកអត់តាន់តាមនេះគឺល្អខ្លាំងហើយមានដីរុំលមូពេញកង់ម៉ូតូហ្នឹងឯងបងប្អូននេះគឺតត់តរៀងភ្លៀងថ្ងៃនេះទេប៉ុន្តែនៅតាមផ្លូវគឺក្លុកអញ្ចឹងឯងផ្លូវតាមនេះគឺអលិអលិលិលិផ្លូវអលិណាស់បងប្អូនជិះតាមនេះនោះហើយទឹកក្លុកនោះមិនតន់ទាំងស្ងួតទេរៀងតែមួយថ្ងៃហ្នឹងហើយនៅខាងឆ្វេងដៃខ្ញុំមានកតោងឃើញសសហ្នឹងគឺកតោងបងប្អូនក៏ដាក់ចង្រិតដែរបងប្អូនមានពូលហើយមានខ្សែភ្លើងបកគោលអីហ្នឹងគឺគាត់ដាក់ចង្រិតហើយក៏ដាក់អំពូលច្រើនកតោងច្រើនគាត់ដាក់បានលក់អញ្ចឹងណាមកយកអ្នកខ្លះបាន50គីឡូ30គីឡូអីចឹងទៅដាក់តាមវាធ្លាក់ជាងនៅតាមភូមិបងប្អូននៅវាស្រែស្មានេះនៅភ្លឺឡើយតែទៅដល់ផ្ទះគឺរងឹតបាត់ហើយឆ្លាស់បងប្អូនហើយនៅតាមផ្លូវមានដកទឹកដកអីចឹងឥឡូវគឺឡើងពី
ណល់ដីឡើងមកដល់ខ្នល់គ្រោះហើយចិត្តទៅដល់ផ្ទះហើយហើយផ្លូវថ្មគ្រោះនៅមានដាក់ទឹកដាក់អីចឹងឯងហើយហុយបងប្អូនកន្លែងខ្លះហ្នឹងក៏មិនសូវហុយហើយឡើងមកដល់ផ្ទះហើយបងប្អូនចឹងហើយមកដល់ហ្នឹងក៏ប្រមូលកោប្រមូលក្បីយកមកចងទុកព្រោះអីតែប្រហែលថ្ងៃទៀតហ្នឹងគឺលែងមានស្មៅអីស៊ីហើយគឺនៅផ្ទះស៊ីច្បាំងសារបងប្អូនក៏ជួអស់ហើយកោខាងនេះអត់សូវមានសាច់ទេបងប្អូនរៀងស្គមអត់មានស្មៅស៊ីតោះតែគេបានរើសបោស្មៅហ្នឹងបានរើសបាច់វិញហើយកូនខ្ញុំហ្នឹងកូនបើកដោះផងបងប្អូនមនិមគេនៅបើកឡើយទេហើយលពឹសណាមនិមហ្នឹងដើរចូលចន់បន្លែរហូតហ្នឹងហុំហើយនៅតែផ្លោះចូលបានទៀតហើយសម្រាប់វីដេអូខ្ញុំថ្ងៃនេះក៏សូមបញ្ចប់ត្រឹមប៉ុណ្ណឹងសិនជីចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាដែលបានទស្សនាវីដេអូខ្ញុំបើសិនជាការនិយាយស្ដីឬកាយវិការត្រង់ណាមិនសមរម្យក៏សូមពុកម៉ែបងប្អូនអធិស្ឋានដល់ខ្ញុំផងហើយជាចុងក្រោយក៏សូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាមានសុខភាពល្អសំណាងល្អរស់ស៊ីទទួលទានមានបានទៅណាមកណាជួបតែសុខភាពតាមផ្លូវទាំងអស់គ្នាអរគុណជម្រាបលា